មេគ្រីជាច្រើនដែលក៏ឃើញថៃច្រើនជើងក៏លើខ្លួនខ្ញុំផងក៏លើផ្លូវដូចខ្ញុំចាប់លេងអោបទាំងផងក៏គិតថាថៃនឹងអាចនឹងខំឬក៏អាចមុតអត់អញ្ចឹងខ្ញុំយកមកប្រាប់អស់គ្នាថាចំពោះការខំវាអាចនឹងមានហើយច្រើនផងនៅក្នុងវីដេអូមួយនេះប៉ុន្តែបើសិនជាចំពោះការវត្តវិញគឺខ្ញុំអត់ដែរវាត្រូវមុតថ្មងមកវាទេនៅនេះដឹងហើយថៃតែជាប្រភេទថៃមួយដែលមានថ្មងហើយថ្មងមកវាគឺពេលដែលមុតគឺចុកមែនតើប៉ុន្តែនេះគឺវាចេះលាក់ថ្មងអត់ឲ្យយើងចាប់ទៅគឺយើងលេងបែបនេះគឺអត់មុតជើងទេប៉ុន្តែចំពោះការខំវិញគឺក្នុងវីដេអូនេះគឺខ្ញុំធ្វើច្រើនមែនតើទាំងខ្លួនផងទាំងដៃផងគឺសោះហ្មងហើយពេលវាខំខ្ញុំអត់និយាយទេឈឺពេលដែលយើងឈប់លេងទៀតទៅគឺរៀងទទួលខំអញ្ចឹងទៅអញ្ចឹងអរគុណមែនតើបាយ